លោកជ្រុនថេរវ៉ាន់រដ្ឋលេខាធិការនិងលោកលឹមអ៊ីវអនុរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទបានចុះពិនិត្យស្ពាននិងផ្លូវដែលរងផលប៉ះពាល់ដោយគ្រោះទឹកជំនន់នៅស្រុកស្ទឹងត្រង់មន្ត្រីជាន់ខ្ពស់នៃក្រសួងអភិវឌ្ឍជនបទចុះពិនិត្យស្ថានភាពស្ពាននិងផ្លូវលំជនបទដែលរងផលប៉ះពាល់ដោយគ្រោះទឹកជំនន់ទន្លេមេគង្គខេត្តកំពង់ចាមលោកជ្រុនថេរវ៉ាន់រដ្ឋលេខាធិការនិងជាប្រធានគណៈកម្មាធិការត្រួតពិនិត្យនិងវិយតម្លៃហៅថាកតវនិងលោកលឹមអ៊ីវអនុរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទអមដំណើរដោយលោកប្រធានមន្ត្រីអភិវឌ្ឍជនបទខេត្តនិងសហការីបានអញ្ជើញចុះពិនិត្យការដ្ឋានសាងសង់ស្ពានបេតុងអាមេហៅថាស្ពានត្រដពងប្រវែងបណ្ដោយ30ម៉ែត្រនិងទទឹង8ម៉ែត្រអនុវត្តដោយនាយកដ្ឋានផ្លូវលំជនបទនៃក្រសួងអភិវឌ្ឍជនបទស្ថិតក្នុងភូមិទួលសម្បូរស្រុកស្ទឹងត្រង់ជាមួយនោះលោករដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទក៏បានអញ្ជើញទៅពិនិត្យផ្លូវបន្តទៀតចាប់ពីភូមិព្រែកទុលដល់ភូមិវាលកំពង់ឃុំពងតាងួនប្រវែង13គីឡូម៉ែត្រ400ម៉ែត្រដែលរងផលប៉ះពាល់ដោយលិចទឹកចំនួនទន្លេមេគង្គគិតមកដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2024នេះលិចអស់ជាង800ម៉ែត្រហើយទន្ទឹមនឹងនេះដែរលោកជ្រុនថេរវ៉ាន់រដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទក៏បានណែនាំដល់មន្ត្រីជំនាញនៃមន្ទីរអភិវឌ្ឍជនបទខេត្តកំពង់ចាមត្រូវបន្តតាមដានពស់ទឹកនិងតាមដានចំនួនទឹកលិចឲ្យបានជាប្រចាំដើម្បីធ្វើរបាយការណ៍ផ្ញើជូនថ្នាក់ដឹកនាំក្រសួងស្នើសុំអន្តរាគមន៍ស្ដារឡើងវិញពីការរងការខូចខាតផ្លូវខណៈទឹកស្រកទៅវិញអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា